khơi thà hôn sen ban từ yun sơn nông po ở yu ở sông sơn nông po ở tế liêu sông tô còn tro nô bị chích nâng hơi hôn sen ban dễ dàng chứ bác bà và vì mà sơn mình nâng cứ thà đặt nhà chất thà nâng nâng sang song bị chích nâng ở bàn và chẳng dương chăm tam đan từng ọc nìa bà rương bị chích ní nhóm có miền ca đập đầu mà tệ chỉ tràn bẹ bòn nâng rừng bảy chín nâng bà ta việc đo phải cho ở vai khla đo cam bị chia hơi việc đo con bị bắt ở vai khla đo cam bị chia bà chẳng vì chỉ rừng mũi đại dương miền ca song say nước nông bánh hà tặng ở nâng hôn say và lúc hôn sen dương khơi thang của bông tại chile chala cái đầu cả hai khăn mình tên bà lâu nước miền chua mùi tía đây bụi bành đẹp bà cứ khơi lục của thiên xóm si gọt xùm nê nó khăn ông Facebook tòa luôn nó bọc gót chỉ phở ca nó cứ miền xa hạt sản niêm thầm mây mùi tiết cứ bụi bành đẹp bà hơi chăm bóng bốn chăm rung chăm sát đập bà lục thiên bọ sài nó ngày ngày tìm mà nên nhưng phải bà này bà đôi chia ngày ký bóng vốn ngày na đây bóng vốn cảm ơn bà phong bà bụi bành đại ní lôi nè bóng vốn chui bóng vốn nè đại này ha sống đại đại châu á cũng phải mơ sống đại ở miền tên đó đừng rịa nôm đừng rịa ai tê và mơ thầm đại chạy xưa luôn phong và dặn nó sốc sốc bật khuôn này nó ngọt ơi còn là lư tam mà tệ bò phải chia bỏ rọt dưới cái nà còn ta sầm đạch đại cháu sài mà có đúng bà sẽ lập ọ mà thấy nhẹ thấy kiểu tông hô bà sà bà đi tục sông mạ tê mạ mạ dơi ba nhìn chăm bà ấy nó bà lại như chọc này thà nó không nước ai đâu xâm mạng tầng nó tới liêng à tới liêng này bà chẳng bóng ôn còn là giặt rôm prui và rôm thì lại xong đánh bắt khu để đôi lục bèn xong văn đó nè bà rừng chích bệ chích đi ha bà sân chỉ việc thơ đòi xa ở khmai dương thư to đây ở dương thư đòi côn khmai dương thư đòi ở vật tế dương thư vì chỉ rừng mô tình nạc phía bây rồi tế ôi ná dương trong ban ơi ná rồi bò dương ở nam trong ban bà nên tha dương tha kế đó nè chở chi tấu vì bà sân chỉ xin nạc đại dương bà đứng vì cô ta chi uôn sam sai sập chân môn lẽ mình tập nực play tập nực khơi cầm nợ tập phe cầm nợ chỉ lòm tập mà phe cầm nợ nó pe ni tê sập đại bụi bành đét bạn chú mới tiệt ơi bụi đại bành đét vì muốn dạy rôm thà chào lụi món là lâu bụi bành đét và à bụi bành đại đứng lục thiên còn bị chuyện tha à bụi pì lìa và sai à bụi bạt xa và bụi bạt xa và đại bành vì mình đại nó lơ lục đi vì mình bành nàn đại để bằng bồ nữa à bực chắc mình trong giới tha bụi bạt xa vì mình đại ai sai tôi chỉ đặt bàn này vì tôi tại miền nè control miền nè chui thấy sầm đặt dương còn lực là nhóm hôn sen sầm rách chất sen sầm chân áo hoài mình đang khó tế lời mấy ông ổn lời mến á lời phọt kê á mình đang chơi đằng hơ mà nạ đọ tế vơi ấy cho sầm đạch lạc thạch cầm lao thạc luôn ấy nâng lao nơi xa này nà sầm đạch bụi bà anh đẹp bụi bà anh đẹp thạch thạc luôn ấy thạch cầm lao thạc luôn ấy cơ mà bị ạch cầu sao bà cậu mau bị nè na chụp ở khai chơi chi này vô làm trái ấy thứ anh nam mình chơi từng hôm kệ đó ý ngỏ bài rồi ngày xưa bữa tây cam bữa chi mới bàn mà đó bàn phần nâng nâng xưa thà nè na chui khla
ណាសម្ដេចពូចបែងដែតអ្នកណាជួយខ្លារួមបានប៉ុណ្្នឹងធ្វើឯងមិនយួរទាំងហើមអ្នកណាដកណាសួរថាសេដ្ឋកិច្ចនឹងរស់រស់រងថ្ងៃនឹងរស់ដោយសារអ្នកណាមិនដោយសារចិនដោយសារយួនមិនដោយសារអឺយួនទេបើសម្ដេចនិយាយចេះហ្នឹងត្រូវពូចបែងដែតនិយាយចេះហ្នឹងត្រូវថាខ្ញុំឈប់យួរទាំងហើមគេដកហើយអានឹងវាសំហេតសំផលបន្តិចវាស្ដាប់ទៅវារឿងព្រោះបន្តិចបើនិយាយថាអូអញមិនដែលយកទាំងហើមអាណាដកងប់ហើយនិយាយអញ្ចឹងខ្មាស់ឆ្កែសម្ដេចអើយខ្មាស់ឆ្កែណាខ្មាស់ឆ្កែរត់ត្រុកត្រុកវាថាចំលៀកមើលចំអាណាគេសោះបាទឆ្កែមើលងាកមើលថាចំអាណាគេវិញខ្មាស់ឆ្កែណាសម្ដេចនិយាយចេះណារៀននិយាយសាដើមបើថានិយាយផ្លិចខ្លួននិយាយសាដើមទៅសម្ដេចថាឈប់អាហ្នឹងវាគ្រាន់បើព្រោះទាំងហើមពីមុនទាំងហើមសម្ដេចអីផ្ទឹកផ្ទឹកនឹងរួតរួអុកស៊ីសែនយកមកដកហ្នឹងណាអញ្ចឹងយើងកុំឲ្យគេហៅថាកុំឲ្យគេឌីលថាអាផ្លិចកំណើតណាកើតមកពីស្អីហើយយើងទៅកើតមកពីជាខ្មែរយើងថាយើងកើតមកជាខ្មែរយើងមិនមែនមកនៅស្រុកគេបានមកនៅប្រមាណមួយឆ្នាំពីរឆ្នាំ4 10ឆ្នាំលេចផ្លិចផ្លិចក្តាមអីផ្លិចស្រូវអីអាហ្នឹងគេហៅអាផ្លិចកំណើតណាអញ្ចឹងកំណើតយើងកើតមកជាខ្មែរយើងថាខ្មែរយើងកើតមកពីយួនលើកបន្ទប់យើងថាមកពីយួនលើកបន្ទប់កុំឲ្យគេឌីលណាកុំឲ្យគេឌីលសាវតាយើងណាវាប្រវត្តិរបស់យើងវាមិនអាចទៅកែបានទេគ្រាន់តែសាជូនទៅសម្ដេចចេះថាយើងមិនអាចទៅកែប្រវត្តិយើងបានទេដោយគណៈបព្វជិជននឹងប្រវត្តិចេញមកពីណាក៏មិនអាចកែបានទេណាយួនអ្នកបកើតគឺវាច្បាស់ហ្មងយួនអ្នកបកើតវាអត់មានអាចទៅកែប្រវត្តិខ្លួនឯងបានទេអញ្ចឹងបើយើងកែប្រវត្តិខ្លួនឯងស្មើនឹងអាផ្លិចកំណើតបាទអាផ្លិចកំណើតផ្លិចកំណើតខ្លួនឯងហើយណាឲ្យផ្លិចទាំងឪពុកម្ដាយខ្លួនឯងអ្នកខំបកើតណាយើងទៅផ្លិចគុណឪពុកម្ដាយដែរដូចលោកស្អីមួយនោះបាទឪពុកម្ដាយខ្លួនឯងអ្នកបកើតទៅថាកូនរបស់សុនស៊ីមុននោះល្បីមកសានឹងទៅមកប្រាវនោះក៏គេស្រាវជ្រាវដឹងទៅក៏សូនវិញទៅឃើញទេបាទហ្នឹងផ្លិចកំណើតខ្លួនឯងហើយយ៉ាយើងកើតមកពីកូនអ្នកក្រថាកូនអ្នកក្រកើតមកពីកូនកសិករកសិករកើតមកពីជាខ្មែរគឺខ្មែរបាទគឺមិនអាចទេអញ្ចឹងមិនដាច់មានភាសាចេះបានត្រឹមត្រូវថាខ្ញុំឈប់ខ្ចីទាំងហើមណាដកប៉ណ្ណាអាភាសាហ្នឹងនិយាយឲ្យវាជាក់លាក់ហ៎មិនខ្ចីទាំងហើមណាដកសំបីតែចិនក៏មិនត្រូវការពឹងដែរណាប៉ណ្ណាទៅរួយអត់ទៅកើតអត់និយាយរាល់ថ្ងៃនិយាយបានប៉ុណ្ណឹងណានៅពេលនេះហ៊ុនសែនដេករៀននោមនៅក្នុងផ្ទះហ្នឹងបងហើយគាត់តែឃើញផ្ទុះអាក្លាំងអាវុធនឹង20អ្នកស្លាប់ទៀតលើកនេះដល់កហើយសម្ដេចនឹងនៅណាហងសយអូយអស៊ីជីងពេញអើយសុំកងអង្គរៈមកបន្ថែមទៀតបាទសុំកងអង្គរៈមកបន្ថែមទៀតមកណាខ្ញុំអើយព្រួយបារម្ភណាណែអញ្ចឹងផ្ដាំទៅអ្នកដែលស្រឡាញ់សម្ដេចហ៎មិនទៅដេកជុំវិញផ្ទះសម្ដេចដើម្បីជួយការពារសម្ដេចផងបាទអាហ្នឹងថ្ងៃលូទៅផ្ដល់ហាណូយបាត់អឺខ្ញុំមិនជឿលើយុទ្ធសាស្ត្ររបស់លោកហ៊ុនសែន 100% ទង្វើរបស់លោកហ៊ុនសែនទេខ្ញុំថាអាហ្នឹងវាគ្រាន់តែជាយុទ្ធសាស្ត្រទេហ៊ុនសែនគ្មានសេចក្តីក្លាហានណាហ៊ានទៅប្រឆាំងមួយយួនទេណាបងប្អូនព្រោះខ្ញុំពេលដែលឃើញហ៊ុនសែនស្រែកពេលនេះខ្ញុំសម័យឃើញកាលពីអឺជំនាន់សង្គ្រាមជាមួយនឹងថៃហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍មួយកាលនោះឆ្នាំ2007ឬក៏2008បងប្អូនផ្លេចបាត់ហើយកាលនោះ2000ដូចជាខ្ទង់2007 2008ហ្នឹងឯងបាទពេលនោះខ្ញុំនៅព្រះវិហារដែរកានឹងហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយបាទពេលដែលហ៊ុនសែនធ្លាក់ប្រជាប្រិយភាពខ្លាំងពេលដែលហ៊ុនសែនអត់អ្នកគ្រប់គ្រងហ៊ុនសែនប្រជាពលរដ្ឋខឹងហ៊ុនសែនខ្លាំងពេលហ្នឹងក៏ហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយព្រោះខ្មែរយើងគឺ
មនុស្សមួយចំនួនគឺជាតិនិយមបាទមួយចំនួនជាតិនិយមរងថ្ងៃនេះខ្ញុំប្រាប់កាលនឹងខ្ញុំមករូបដែរចោះឈ្មោះចូលទៅហ៊ានដែរកាលហ្នឹងខ្ញុំចូលធ្វើទៅហ៊ានដែរកាលហ្នឹងកាលពេលដែលមានយុទ្ធហ៊ុនសែនរៀបយុទ្ធសាស្ត្រមួយដែលធ្វើថាអូថ្ងៃហ្នឹងបាញ់គ្នាមកប្រើមួយក្នុងខេត្តប្រវៀហ៊ុនសែនបានស្រែកកាលហ្នឹងណាស្រែកថាបើថៃមិនដកទ័ពចេញទេគឺហ៊ុនសែនវាយហ៎ហើយពេលហ្នឹងគឺនៅកាលហ្នឹងនៅព្រះវិហារលោកសោមសោមសភារដ្ឋជាមេបញ្ជាការនៅខាងហ្នឹងណាហើយខ្ញុំក៏ចូលធ្វើទៅហ៊ានមួយគាត់កាលហ្នឹងណាព្រោះខ្ញុំរឿងប្រយុទ្ធជាមួយខ្មែរឯងខ្ញុំអត់ទៅធ្វើទេកងទ័ពតែបើសិនជាអ្នកឆ្លៀនពៀនខ្ញុំធ្វើដែរកាលហ្នឹងខ្ញុំចោះចោះឈ្មោះធ្វើទៅហ៊ានជាមួយនឹងបងប្អូនខ្ញុំហើយនឹងមិត្តភ័ក្តិប្រមាណអ្នកដែរដល់ពេលខ្ញុំស្រាវជ្រាវទៅជាការសម្ដែងរបស់ហ៊ុនសែនបាទនៅក្នុងបន្ទាយហ្នឹងមានអ៊ំចាស់ចាស់មួយនៅក្នុងបន្ទាយហ្នឹងគាត់រាប់អានខ្ញុំហើយគាត់ទៅអភិជនថ្ងៃដំបូងហ្នឹងគាត់ថាទៅបាញ់អត់មានក្របទេអាក្របចាស់ហ្នឹងខ្លះណាស់បាញ់អត់ចេញស្អុយបកាគេសំដែងហ្នឹងបងប្អូនគេសំដែងគេធ្វើមើលទៅអស់ចាដល់ពេលខ្ញុំដឹងខ្ញុំធប់ធ្វើខ្ញុំអត់ចេះអត់ធ្វើថ្ងៃគេទៅហៅចោះឈ្មោះចូលទៅទៅហ៊ានដល់ពេលខ្ញុំដឹងថាអូហ៊ុនសែនសំដែងទេណាខ្ញុំអត់ចូលបាទខ្ញុំឈប់ចូលធ្វើទៅហ៊ានព្រោះថាអឺស្អែកឡើងស្រាប់តែថៃដកតបចេញអស់លីងបាទអញ្ចឹងខ្ញុំថាអូចប់បាត់សំដែងបាទអញ្ចឹងមកដល់ពេលនេះខ្ញុំនឹកឃើញរឿងហ្នឹងឃើញដែរសម្ដេចគាត់ស្រែកពូចបែងដែរគាត់ស្រែកខ្ញុំនឹកឃើញរឿងហ្នឹងខ្ញុំថាអូសំដែងទៀតបាទសំដែងទៀតបាទពូចបែងដែរសំដែងទៀតបាទវាគ្មានរឿងឯណាអីណាហ៊ុនសែនមកក្លាហានចេះទេណាបើហ៊ុនសែនក្លាហានអញ្ចឹងណាយ៉ាត់ព្រមអបអសាតូប៉ុន្តែខ្ញុំជឿជាក់ 100% គាត់ជាការសម្ដែងទេព្រោះអីព្រោះយុទ្ធហ៊ុនសែននៅសប្ដាហ៍ថ្ងៃនេះគឺប្រជាប្រិយភាពគឺសរោប្រជាពលរដ្ឋស្អប់ប៉ុន្តែបើសិនជាគាត់ការពារខ្មែរប្រឆាំងជាមួយយួនប្រជាពលរដ្ឋគ្រប់មជ្ឈហាត់មជ្ឈដ្ឋាននឹងគ្រប់គ្រងគាត់វិញអញ្ចឹងគាត់រស់អាល្បិចនឹងមួយគាត់ប្រាប់ទៅវៀតណាមថាឥឡូវខ្ញុំសម្ដែងទេណាយើងធ្វើជាឆ្លោះគ្នាទៅដើម្បីឲ្យប្រជាពលរដ្ឋគ្រប់គ្រងខ្ញុំវិញណារឿងជីកប្រេជីកនេះបើយើងនិយាយឲ្យចាក់ស្ដែងវាអត់មានទៅរឿងវៀតណាមអីមកជំទាស់យើងទេបើសិនជាយើងធ្វើណានៅលើទឹកដីយើងហើយយើងធ្វើដោយខ្លួនយើងយើងធ្វើអត់ឲ្យកងទ័ពអ្នកណាមកដាក់វាអត់មានទឹះក្បាលអីវៀតណាមទេណារឿងអីវៀតណាមមកជំទាស់ឥឡូវយើងសួរមើលយើងសួរមើលវាប្រេកវៀតណាមមិនក៏ខ្មែរមិនជំទាស់រឿងអីវៀតណាមមកជំទាស់ប្រេកជីកនៅស្រុកខ្មែរណែអាហ្នឹងបងប្អូនយល់យ៉ាងម៉េចវាជាការសម្ដែងគេធ្វើឲ្យវៀតណាមចេញមកអញ្ចឹងមកណាគេធ្វើឲ្យវៀតណាមចេញមកជំទាស់ចងេងចងាងអីចឹងទៅហើយជំទាស់ហ្នឹងហ៊ុនសែនស្រែកពីម្សិលមិញថាថ្នាក់ក្រោមទីយើឃើញទេបោកសុតពូចបែងដែតបោកសុតណាដីម៉ែលោកឯងឯងដីខ្ញុំតាខ្ញុំជីកប្រទេសខ្ញុំតារឿងអីទៅពាក់ព័ន្ធអីជាមួយអស់លោកឯងណែអាហ្នឹងបើសិនជារឿងជាក់ស្ដែងណាប៉ុន្តែរឿងសំដែងណាវាមិនមែនរដ្ឋាភិបាលវៀតណាមជំទាស់ឯណាថាថ្នាក់ក្រោមចាថ្នាក់ក្រោមនោះក៏ធំជាងមេម៉ែណាសួរមើលចាថ្នាក់ក្រោមថ្នាក់ណាក៏ខ្លាំងជាងប្រធានាធិបតីខ្លាំងជាងនាយករដ្ឋមន្ត្រីម្លេះបានមកស្រែកចងៀងចងាងណាដីខ្ញុំតើប្រទេសខ្ញុំតើណាខ្ញុំធ្វើអីរឿងមកខ្ញុំណែអាហ្នឹងបើសិនជាយើងធ្វើបំរើឲ្យប្រយោជន៍ទៅដល់ប្រជាពលរដ្ឋណាវាអត់មានទឹះក្បាលអីវៀតណាមទេណាអញ្ចឹងប៉ុន្តែវាមានអ្វីនៅពីក្រោយខ្នងរឿងហ្នឹងណាឥឡូវខ្ញុំឧទាហរណ៍ថាបើរឿងហ្នឹងជាមិនមែនជារឿងសំដែងទៅចោះវារឿងការពិតឧទាហរណ៍ណាឧទាហរណ៍បើសិនជារឿងហ្នឹងជារឿងការពិត
រឿងអីវៀតណាមត្រូវមកជំទាស់ជាមួយយើងវាអត់ត្រូវអញ្ចឹងបើសិនជារឿងនឹងជារឿងពិតណាហ៊ុនសែនគាត់ចង់ជីកខ្លួនគាត់មិនអាចទៅរួចទេហ៊ុនសែនមិនអាចទៅរួចទេមានធ្វើម៉េចមានតែបញ្ជាចិនចិនអ្នកឲ្យជីកបាទចិនអ្នកឲ្យជីកបាទដើម្បីបំរើអីទៅមុខវាជារឿងអីផ្សេងទៀតអាហ្នឹងយើងមិនបាច់ខ្វល់ទេណាណារឿងចិនឲ្យជីកឬចិនមិនឲ្យជីកយើងកុំខ្វល់យើងកុំខ្វល់ថារឿងអ្វីប៉ុន្តែឲ្យច្បាស់ខ្លួនឯងលោកហ៊ុនសែនក៏ទៅច្បាស់ខ្លួនឯងណាសម្ដេចពុកសម្ដេចពុកទៅច្បាស់ខ្លួនឯងថាខ្លួនឯងជីកនឹងប្រយោជន៍អីដល់ប្រជាពលរដ្ឋឥឡូវយើងថាជីកដើម្បីប្រយោជន៍ទៅដល់កសិករឥឡូវយើងសួរថាប្រយោជន៍ដល់កសិករឥឡូវនឹងសួរប្រជាពលរដ្ឋនៅក្នុងប្រទេសរាល់ថ្ងៃហ្នឹងពេលដែលជីកព្រេចជីកនឹងបានណាតើប្រជាពលរដ្ឋអាចចំណេញពីជីកព្រេចនឹងទេអាព្រេចជីកនឹងទេគឺត្រូវការតាចិនជីកចិនយោពុនហើយមិនចឹងណាឆ្លងកាត់ចិនអ្នកយោពុនដែរឡងដូចយើងធ្វើខ្នល់អញ្ចឹងយើងធ្វើខ្នល់ដូចខ្នល់លបឿនលឿនអញ្ចឹងណាយើងថាខ្នល់លបឿនយឺនរបស់កម្ពុជាប៉ុន្តែធ្វើឲ្យអ្នកណាអ្នកយោលុយក្រុមហ៊ុនចិនអ្នកយោលុយកាក់យោលុយពីយើងជីកយើងសួរថាយើងបានផលទេអត់យើងជីកហ្នឹងដូចយើងទិញផ្លូវនឹងមកជួលផ្លូវនឹងជីកដែរឡងណាបើបានប្រយោជន៍ទៅដល់ខ្មែរលុះត្រាតែពេលដែលធ្វើហើយបានផលទៅដល់ខ្មែរដល់កសិករបាទអញ្ចឹងខ្ញុំមិនជឿទេថាបានផលទៅដល់កសិករបាទអត់ជឿតោះសោះព្រោះអីក្រុមហ៊ុនចិននៅពេលនេះគឺមានក្រុមហ៊ុនចិនបានទៅធ្វើកសិកម្មនៅស្រុកខ្មែរច្រើនណាស់បាទមានដីរាប់ពាន់រាប់ម៉ឺនហិកតារាប់សែនហិកតាបាទធ្វើចំការជីកធ្វើកំការខ្នោបាទហើយយើងសួរថាអាព្រេចជីកនឹងរបស់ចិនក្រុមហ៊ុនចិនអញ្ចឹងចិនបើកបោចិនអត់បងពុនទេចិនធ្វើទៅចិនចំណេញតាំងពីការធ្វើតាអីបានផលច្រើនចុះខ្មែរយើងឆ្លងកាត់បងពុនពួកព្រេចនឹងមិនមែនព្រេចរបស់ខ្មែរណាព្រេចរបស់ចិនតាបាទចិនជាអ្នកឲ្យលុយជីកក្រុមហ៊ុនចិនអ្នកជីកតាបាទអញ្ចឹងយើងនៅតែអត់ប្រយោជន៍ទេអាហ្នឹងមួយទៀតទីផ្សារជារឿងសំខាន់មួយដ៏ធំបាទយើងអាចដឹកតាមខ្នល់អាទេសភ្លើងក៏បានដែរអារឿងថាអូយើងដឹកតាមឡានវាមិនចំណេញចោះទេភ្លើងហ៎ហេអាទេសភ្លើងក៏ជាចរាចរមួយដែលយើងដឹកទំនិញដោយធូនេះនៅកាណាដានេះទៅមើលទេសភ្លើងគេមួយខ្សែរាប់រយម៉ែត្របងប្អូនណាគេចាំបាច់ជីកព្រេចជីកឯណាខ្មោចលងស្អីគេដឹកទៅតាមអាទេសភ្លើងនឹងចំណេញយ៉ាងងប់ណាអាទេសភ្លើងមានអីខាតអាទេសភ្លើងដឹកទំនិញកាលពីចំនួនសម្ដេចសេអនុមិនដឹកណាអាទេសភ្លើងដែរហ្នឹងទំនិញអីវ៉ាន់ដឹកទេសភ្លើងសួរថាខាតអីណាអាទេសភ្លើងអត់មានខាតទេណាចំណេញជាងស្អីទៅទៀតហេតុអីយើងមិនធ្វើតាមផ្លូវហ្នឹងអាហ្នឹងទី1រឿងទីផ្សារទីផ្សារសំខាន់ណាស់ឥឡូវបើមានប្រេកជីកទាំងយើងសួរថាកប៉ាល់ប្រមាណដែលឆ្លងកាត់នោះនឹងណាឥឡូវវៀតណាមគេមានផ្លូវគេដើរថៃគេមានផ្លូវគេហើយយើងមានផ្លូវនឹងអ្នកកប៉ាល់ប្រមាណដែលដឹកអីវ៉ាន់នឹងណាយើងសួរចេះបើយើងធ្វើលុត្រាតែមានប្រទេសជាច្រើនដែលឆ្លងកាត់យើងទៅយើងយកពន្ធទៅបានទៅដល់ប្រទេសយើងឥឡូវយើងសួរថាប្រទេសណាឆ្លងកាត់វាអត់មានវាមានតែខ្មែរណាអញ្ចឹងមានន័យថាម៉េចមិនមានន័យថាធ្វើនឹងមិនមែនដើម្បីប្រយោជន៍ខ្មែរទេគឺដើម្បីប្រយោជន៍ចិនណាអោយច្បាស់ទាំងអស់គ្នាណាហើយសួរពូចបែងដែតចេពូចដែលថាឆ្លាតណាសួរចេសួរថាសម័យពលពតណាហេតុអីបានបាត់មនុស្សអស់ជាង3លាននាក់ដោយសារអីណាហើយយើងសួរទៀត
តើការចងសម្ព័ន្ធភាពជាមួយនឹងចិនមិត្តដៃថៃហ្នឹងចំណេញអីខ្លះដល់ប្រទេសកម្ពុជាណាអញ្ចឹងគ្រាន់តែសំណួរប៉ុណ្ណឹងទេសួរតពូចបង្វែងដែតគិតឲ្យច្បាស់បាទកុំឲ្យចេះតែជ្រួលតាមគេណាខ្ញុំជឿជាក់ថាសម្ដេចគាត់ខ្ញាល់ខ្លាំងណាប្រហែលថ្ងៃនេះគាត់ខ្លាំងឥឡូវគាត់ឲ្យបញ្ជាទៅក្រុមរបស់ការងាររបស់គាត់នឹងចេញសារគ្រប់គ្រងរឿងអ្វី